បាទជំរាបសួរអរលោកស្រីបងប្អូនដែលកំពុងតាមដានទស្សនានៅក្នុងខ្សែវីដេអូរបស់ខ្ញុំទាំងអស់គ្នានៅថ្ងៃនេះជួបជាមួយខ្ញុំសំអូនជាថ្មីម្សាទៀតដែលខ្ញុំនឹងលើកឡើងនៅចំណុចមួយដែលយើងនិយាយអំពីការលក់ធ្លាក់ចុះដោយអរលោកស្រីបងប្អូនបានដឹងហើយថានៅក្នុងខណៈពេលបច្ចុប្បន្នយើងគ្រប់គ្នាកំពុងតែជួបប្រទះនៅវិបត្តិមួយដ៏ធំដែលយើងហៅថាជាវិបត្តិសកលនៃការឆ្លងរីករាលដាលនៃវីរុស COVID-19 ដែលជាពេលវេលាមួយដែលគ្រប់ក្រុមហ៊ុនគ្រប់ស្ថាប័នទាំងអស់ដែលយើងមើលឃើញនៅក្នុងពេលបច្ចុប្បន្ននេះគឺយើងប្រឈមនឹងបញ្ហាមួយនោះគឺការលក់របស់យើងធ្លាក់ចុះជាងមុនអតិថិជនតិចជាងមុនអ្នកប្រើប្រាស់តិចជាងមុនអញ្ចឹងសួរថាតើយើងគួរឆ្លើយតបយ៉ាងម៉េចនៅពេលដែលយើងកំពុងតែប្រឈមជាមួយនឹងការរីករាលដាលយើងកំពុងតែប្រឈមនៅវិបត្តិមួយដែលមនុស្សគ្រប់គ្នាបាទយើងការចំណាយការប្រើប្រាស់ថវិកាតិចជាងមុនប៉ុន្តែយើងមើលឃើញថានៅក្នុងខណៈពេលមួយដែលមានការរាតត្បាតមានក្រុមហ៊ុនមួយចំនួនកំពុងតែមានការធ្លាក់ចុះប៉ុន្តែមានក្រុមហ៊ុនឬក៏ផលិតផលឬក៏សេវាកម្មមួយចំនួនទៀតនោះកំពុងតែដំណើរការដោយធម្មតាឬក៏ដំណើរការនៃការលក់បានច្រើនជាងធម្មតាអញ្ចឹងនេះជាផ្នែកមួយដែលយើងត្រូវធ្វើការសិក្សាគូកលេខមើលមកវិញថាតើការលក់ធ្លាក់ចុះរបស់យើងនេះមកអំពីវិបត្តិកូវីដ -19 ឬក៏វីរុស COVID-19 ឬក៏មានមូលហេតុអ្វីផ្សេងទៀតដែលធ្វើឲ្យមានការធ្លាក់ចុះជាធម្មតានៅពេលដែលយើងទទួលបាននូវព័ត៌មាននៅការរាតត្បាតនៅការឆ្លងផ្សេងៗនោះខ្ញុំជឿជាក់ថាផលប៉ះពាល់មួយមុនគេបំផុតនោះគឺការប៉ះពាល់ទៅលើផ្លូវអារម្មណ៍ការប៉ះពាល់ទៅលើទឹកចិត្តបាទគឺការគិតរបស់មនុស្សគ្រប់គ្នាអញ្ចឹងនៅពេលដែលយើងឮតែការរាតត្បាតឮតែការឆ្លងឮនៅការស្លាប់នៅប្រទេសផ្សេងៗយើងក៏មានការធ្លាក់ចុះយើងក៏បាក់ទឹកចិត្តយើងក៏មានការព្រួយបារម្ភយើងធ្វើឲ្យកម្រិតនៃការលក់របស់យើងក៏ជាមានការធ្លាក់ចុះបាទនេះជារឿងមួយបាទសូម្បីតែអស់លោកស្រីសូម្បីតែខ្ញុំក៏យើងមានការព្រួយបារម្ភដូចគ្នាប៉ុន្តែទន្ទឹមនឹងនោះយើងត្រូវកលេបមកវិញថាបន្ទាប់អំពីការធ្លាក់ចុះបាទនៃទឹកចិត្តឬក៏ការបាក់ទឹកចិត្តឬក៏ការភ័យខ្លាចហើយនឹងការព្រួយបារម្ភតើមានកត្តាអីផ្សេងទៀតពីព្រោះនៅក្នុងនោះយើងត្រូវកលេសមើលមកវិញបាទយើងកុំតន់ទម្លាក់កំហុសតែម្យ៉ាងទៅលើ COVID-19 ប៉ុន្តែយើងត្រូវត្រឡប់មើលមកវិញថាតើចំណុចទី1នោះគឺក្រមការងារតើក្រមការងាររបស់យើងនោះពួកគាត់បានបំពេញការងារគ្រប់គ្រាន់ដែរឬទេបាទពីព្រោះនៅពេលដែលគាត់ពួកគាត់ភ័យខ្លាចពួកគាត់មានការបារម្ភធ្វើឲ្យកម្រិតនៃការលក់បាទការជួបជាមួយអតិថិជនការប្រឹក្សាយោបល់ជាមួយអតិថិជនពួកគាត់អាចមានស្ថានភាពអារម្មណ៍មួយផ្សេងដែលនៅពេលដែលយើងធ្វើការប្រឹក្សាជាមួយអតិថិជនពួកគាត់មិនទទួលបាននៅព័ត៌មានលម្អិតឬក៏ពួកគាត់មិនអាចយល់បានអំពីផលិតផលឬក៏សេវាកម្មរបស់យើងនេះជារឿងមួយជាផ្នែកទី1ជាចំណុចទី1ដែលយើងត្រូវធ្វើការពិនិត្យមើលមកវិញជាមួយនឹងក្រុមលក់ឬក៏ team sale របស់យើងថាតើពួកគាត់បានបំពេញកិច្ចការងារដែលអ្វីពួកគាត់បានធ្វើនោះបានគ្រប់ជ្រុងជ្រោយហើយឬនៅប្រសិនបើការបំពេញកិច្ចការងាររបស់គាត់មិនទាន់បានគ្រប់ជ្រុងជ្រោយអលុស័យទៅធ្វើការកែតម្រូវត្រឡប់មកវិញបាទពីព្រោះនេះជាមូលហេតុមួយដែលធ្វើឲ្យការលក់របស់យើងធ្លាក់ចុះមិនមែនដោយសារតែ COVID-19 ទេប៉ុន្តែដោយសារតែអ្នកលក់ពួកគាត់អត់បំពេញកាតព្វកិច្ចបាទក្នុងនាមពួកគាត់ជាអ្នកលក់បាទនេះគឺជាផ្នែកទី1ផ្នែកទី2នៅពេលដែលការលក់ធ្លាក់ចុះយើងត្រូវត្រឡប់មកមើលវិញបាទចំណុចទី2នោះគឺពាក់ព័ន្ធជាមួយនឹងផលិតផលពាក់ព័ន្ធជាមួយនឹងសេវាកម្មរបស់យើងថាតើផលិតផលឬក៏សេវាកម្មរបស់យើងនេះអាចបំពេញតម្រូវការឲ្យអតិថិជនបានដែរឬទេបាទដូចនៅក្នុងវីដេអូមុនអលូស្រីបានដឹងហើយថាមូលហេតុដែលធ្វើឲ្យអតិថិជនទិញផលិតផលឬក៏សេវាកម្មរបស់យើងនេះមិនមែនដោយសារតែផលិតផលឬក៏សេវាកម្មរបស់យើងទេប៉ុន្តែដោយសារតែទី1អត្ថប្រយោជន៍ថាតើផលិតផលសេវាកម្មរបស់យើងនេះផ្ដល់អត្ថប្រយោជន៍អីខ្លះទៅដល់ពួកគាត់មូលហេតុបាទទី2ដែលធ្វើឲ្យមនុស្សទិញនោះគឺបាទដំណោះស្រាយតើផលិតផលឬក៏សេវាកម្មហ្នឹងយើងអាចជួយដោះស្រាយបញ្ហាអ្វីខ្លះទៅដល់អតិថិជន
នេះគឺជាមូលហេតុដែលធ្វើអតិជនទិញអញ្ចឹងការដែលការលក់របស់យើងធ្លាក់ចុះពេលខ្លះក្រុមការងាររបស់យើងធ្វើការល្អពួកគាត់ព្យាយាមពួកគាត់យកចិត្តទុកដាក់នៅក្នុងការបំពេញកិច្ចការងារយកចិត្តទុកដាក់នៅក្នុងការជួបជាមួយនឹងអតិថិជនព្យាយាមដោះស្រាយបញ្ហាជាមួយអតិថិជនប៉ុន្តែដោយសារតែផលិតផលឬក៏សេវាកម្មរបស់យើងនេះมันអាចជួយដោះស្រាយបញ្ហាអតិថិជនបានមានន័យថាมันមិនជាតម្រូវការឬក៏มันអាចធ្វើឲ្យអតិថិជនទទួលបាននៅអត្ថប្រយោជន៍ឬក៏ផលចំណេញណាមួយចេញអំពីផលិតផលឬក៏សេវាកម្មរបស់យើងនេះក៏ជាផ្នែកមួយដែលធ្វើឲ្យការលក់របស់យើងធ្លាក់ចុះបាទបន្ទាប់ពីអត្ថប្រយោជន៍បន្ទាប់ពីផលចំណេញយើងត្រូវកលិកមើលមួយចំណុចមួយទៀតនោះគឺយើងនិយាយអំពីតម្លៃថាតើផលិតផលឬក៏សេវាកម្មរបស់យើងមានតម្លៃប្រៀបធៀបជាមួយនឹងផលិតផលផ្សេងៗនៅលើទីផ្សារតើផលិតផលឬក៏សេវាកម្មរបស់យើងនេះមានតម្លៃយ៉ាងម៉េចដែរអាចឲ្យអតិថិជនទទួលយកបានទេឬក៏ផលិតផលរបស់យើងនេះគុណភាពផាក់ផែគេប៉ុន្តែតម្លៃយើងខ្ពស់ជាងគេជ្រុលបាទខ្ពស់ជាងគេពេកនេះក៏ជាមូលហេតុមួយដែលអាចធ្វើឲ្យអតិថិជនមិនចូលមកទិញកន្លែងយើងដែរក៏ជាមូលហេតុអាចធ្វើឲ្យការលក់របស់យើងធ្លាក់ចុះដូចគ្នាបាទអញ្ចឹងនៅក្នុងមូលហេតុទី2នេះគឺយើងត្រូវក៏លេខមើលអំពីផលិតផលឬក៏សេវាកម្មរបស់យើងបាទឲ្យបានច្បាស់ពីព្រោះប្រសិនបើផលិតផលឬក៏សេវាកម្មរបស់យើងមិនអាចដោះស្រាយបញ្ហាអតិថិជនបានមិនអាចធ្វើឲ្យអតិថិជនចំណេញបានបាទតម្លៃរបស់យើងនឹងខ្ពស់ជាងគេជ្រុលពេកក៏ជាមូលហេតុដែលអតិថិជនឈប់ទិញបាទហើយការលក់របស់យើងក៏ធ្លាក់ចុះដូចគ្នាបាទនេះគឺស្ថិតនៅក្នុងមូលហេតុទី2មូលហេតុទី3នៅក្នុងការលក់ដែលធ្វើឲ្យការលក់របស់យើងធ្លាក់ចុះខ្លាំងបំផុតនោះគឺតាមរយៈការផ្សព្វផ្សាយបាទពីព្រោះយើងមើលឃើញថាការផ្សព្វផ្សាយវាជាផ្នែកមួយដ៏សំខាន់យើងចង់ជំរុញការលក់យើងចង់ធ្វើឲ្យការលក់របស់យើងមានការកើនឡើងថាតើយើងគួរធ្វើយ៉ាងម៉េចបាទមានសំណួរជាច្រើនដោយបងប្អូនអលោកស្រីមួយចំនួនធ្លាប់ឆាតមកសួរខ្ញុំក៏មានដែរសម្បីតែអ្នកដែលធ្លាប់បានចូលសិក្សានៅក្នុងវគ្គបណ្ដុះបណ្ដាលរបស់ខ្ញុំក៏ធ្លាប់សួរខ្ញុំដែរថាតើលោកសំអូនថាតើយើងគួរធ្វើយ៉ាងម៉េចដើម្បីអាចធ្វើឲ្យការលក់របស់យើងកើនឡើងបាទចំណុចមួយដើម្បីអាចជំរុញការលក់របស់យើងឲ្យមានការកើនឡើងនោះគឺយើងត្រូវបន្ថែមការផ្សព្វផ្សាយឬក៏បន្តការផ្សព្វផ្សាយបាទពីព្រោះការផ្សព្វផ្សាយឬក៏យើងហៅថា marketing marketing គឺជា lead មានន័យថាជាផ្នែកមួយនៅក្នុងការដឹកនាំនៅក្នុងការពំនាំរាល់ព័ត៌មានបាទពីផលិតផលពីសេវាកម្មពីក្រុមហ៊ុនរបស់យើងទៅកាន់អតិថិជនអញ្ចឹងនៅពេលដែលការផ្សព្វផ្សាយរបស់យើងអត់ដល់កម្រិតបាទអត់ទាន់ជ្រាបទៅដល់ស្រទាប់មនុស្សនៅក្នុងសង្គមពេលនោះក៏ធ្វើឲ្យអតិថិជនមិនអាចស្គាល់ផលិតផលឬក៏សេវាកម្មរបស់យើងបានដូចគ្នាបាទជួនកាលយើងមានតែអតិថិជនដែលនៅបន្តទិញជាមួយយើង10ឬក៏20នាក់មានតែប៉ុណ្្នឹងអញ្ចឹងផុតអំពី10 20នាក់ហ្នឹងពួកយើងអត់មានអតិថិជនថ្មីថ្មីបន្តមកទៀតបាទអញ្ចឹងនេះក៏ជាផ្នែកមួយដែរដែលធ្វើឲ្យការលក់របស់យើងមានការធ្លាក់ចុះពីព្រោះអតិថិជនដែលនៅជាមួយយើងជួនកាលពួកគាត់មិនអាចថានៅបន្តជាមួយយើងបានរហូតទេបាទពួកគាត់អាចនឹងទៅស្វែងរកផលិតផលឬក៏សេវាកម្មថ្មីថ្មីបន្ទាប់ពីពួកគាត់ប្រើប្រាស់ជាមួយយើង2ដង3ដង4ដង5ដងរួចហើយនេះពួកគាត់អាចនឹងស្វែងរកផលិតផលថ្មីថ្មីពីព្រោះនៅក្នុងពេលបច្ចុប្បន្នយើងឃើញហើយថាការប្រកួតប្រជែងនៅលើទីផ្សារសេរីនេះមានការប្រកួតប្រជែងជាខ្លាំងដែលធ្វើឲ្យអតិថិជនគាត់មានជំរើសច្រើនក្រៅអំពីយើងប្រសិនបើផលិតផលរបស់យើងថ្លៃផលិតផលរបស់យើងនឹងផ្ដល់អត្ថប្រយោជន៍តិចតួចក្រុមការងារបម្រើការងារនៅក្នុងកន្លែងយើងនឹងមិនសូវមានភាពរស់រាយរាក់ទាក់ទៀតនោះពួកគាត់មានជំរើសច្រើនតែម្ដងបាទអញ្ចឹងបន្ទាប់ពីយើងថែរក្សាយើងមានអតិថិជនដែលនៅបន្តជាមួយយើងបាទទិញជាមួយយើងរួចហើយនេះគឺយើងត្រូវបន្តការផ្សព្វផ្សាយមូលហេតុទី3ចំណុចទី3ដើម្បីជួយទៅដល់ការលក់នោះគឺយើងត្រូវបន្តការផ្សព្វផ្សាយដែលយើងមើលឃើញថាចំពោះការផ្សព្វផ្សាយនៅក្នុងពេលបច្ចុប្បន្ននេះយើងមានជំរើសច្រើនហើយមានប្រសិទ្ធភាពជាងពេលមុនពេលមុនយើងហៅថាការធ្វើទីផ្សារមួយតាមលក្ខណៈប្រពៃណីដូចយើងធ្វើខិតប័ណ្ណយើងដើរកັບតាមដើមឈើយើងធ្វើ banner ធ្វើអីនេះមិនមែនមានបានប្រសិទ្ធភាពទេយើងនៅតែបានប្រសិទ្ធភាពប៉ុន្តែគ្រាន់តែប្រសិទ្ធភាពទាំងអស់នោះតិចជាងមុនបាទអញ្ចឹងការផ្សព្វផ្សាយនៅក្នុងពេលបច្ចុប្បន្នដែលធ្វើឲ្យយើងទទួលបានប្រសិទ្ធភាពខ្ពស់ជាងមុននោះច្រើនជាងមុននោះគឺយើងប្រើតាមរយៈអី social media បាទឬក៏យើងហៅថា digital marketing តាមរយៈអីខ្លះដូចជា Facebook YouTube LinkedIn Instagram ទាំងអស់នេះសុទ្ធសឹងតែជា social media មួយដែលកំពុងតែមានការពេញនិយម
ដែលប្រជាពលរដ្ឋកម្ពុជារបស់យើងបើយើងក៏លេខមើលមើលលើ Facebook វិញនេះប្រជាពលរដ្ឋកម្ពុជារបស់យើងពី10ទៅ11លានអ្នកនៅក្នុងពេលបច្ចុប្បន្ននេះកំពុងតែប្រើប្រាស់ Facebook អញ្ចឹងអតិថិជនគោលដៅរបស់យើងអាចថាពួកគាត់កំពុងតែនៅជាមួយ Facebook ប្រើប្រាស់ Facebook ឬក៏ប្រើប្រាស់ LinkedIn ឬក៏ប្រើប្រាស់ Instagram ហើយនិង YouTube ដូចគ្នាបាទអញ្ចឹងនៅពេលដែលយើងមានផលិតផលមានសេវាកម្មនេះយើងគួរផ្ដោតទៅលើបាទ Facebook YouTube Instagram LinkedIn បាទផ្សេងផ្សេងទាំងអស់ហ្នឹងដើម្បីឲ្យពួកគាត់ទទួលបាននូវព័ត៌មានបាទយើងគួរសិក្សាអំពីការប្រើប្រាស់បច្ចេកវិទ្យា technology ទាំងអស់ហ្នឹងដើម្បីជួយធ្វើការផ្សព្វផ្សាយការលក់ផលិតផលឬក៏សេវាកម្មរបស់យើងនៅលើ online ដើម្បីឲ្យព័ត៌មានរបស់យើងហ្នឹងជ្រាបទៅដល់ស្រទាប់នៃសង្គមជ្រាបទៅដល់ស្រទាប់នៃមនុស្សបាទអញ្ចឹងនៅពេលដែលព័ត៌មានរបស់យើងបានបញ្ជ្រាបទៅកាន់ស្រទាប់បាទចូលទៅក្នុងស្រទាប់នៃមនុស្សបាទធ្វើឲ្យមនុស្សភ័យច្រើនចង់ចាំហើយនេះពេលនោះឯងដែលធ្វើឲ្យការលក់របស់យើងងាយស្រួលពីព្រោះមានមនុស្សជាច្រើនដែលស្គាល់អំពីផលិតផលឬក៏សេវាកម្មរបស់យើងបាទអញ្ចឹងគឺយើងត្រូវបន្តការផ្សព្វផ្សាយបាទយើងត្រូវធ្វើការចំណាយខ្លះថវិកាខ្លះដើម្បីធ្វើការផ្សព្វផ្សាយជាមួយនឹង social media បាទដូចខ្ញុំបានបង្កើតឡើងនៅកម្មវិធីមួយនោះគឺរបៀបក្នុងការប្រើប្រាស់ social media ពិសេសដូច Facebook ហើយនឹង LinkedIn បាទអញ្ចឹងនៅពេលដែលយើងធ្វើការប្រើប្រាស់ Facebook និង LinkedIn ទៅឲ្យមានប្រសិទ្ធភាពបាទយើងមានជំនាញគ្រប់គ្រាន់នៅក្នុងការប្រើប្រាស់ពេលនោះឯងដែលអាចជួយឲ្យការលក់របស់យើងមានការកើនឡើងផងដែរបាទដោយនៅក្នុងពេលបច្ចុប្បន្នខ្ញុំមើលឃើញដោយក្រុមហ៊ុន Real Estate មួយបាទដែលខ្ញុំបានជួយផ្ដល់គន្លឹះក៏ដូចជាយុទ្ធសាស្ត្រនោះទោះបីជាមានបងប្អូនមួយចំនួនក្រុមហ៊ុនផ្សេងៗក៏ត្អូញត្អែថាអូការលក់របស់ខ្ញុំធ្លាក់ចុះប៉ុន្តែនៅក្នុងក្រុមហ៊ុនមួយនឹងកំពុងតែមានដំណើរការអតិថិជនកំពុងតែចូលមកសួរព័ត៌មានហើយពិសេសបំផុតគឺកំពុងតែមកធ្វើការកក់ប្រាក់ដូចធម្មតាបាទអាចថារឿងធ្លាក់ជាមុនបន្តិចប៉ុន្តែនៅតែមានចរន្តទិញលក់ហើយនឹងសួរព័ត៌មានដូចដើមអញ្ចឹងនៅពេលដែលយើងសិក្សាអំពី social media យើងសិក្សាអំពីបាទការផ្សព្វផ្សាយរបៀបនៅក្នុងការផ្សព្វផ្សាយមួយដែលមានប្រសិទ្ធភាពនេះពេលនោះឯងដែលធ្វើឲ្យការលក់របស់យើងនៅមានស្ថិរភាពអតិថិជននៅតែបន្តទិញអតិថិជននៅតែបន្តចូលមកកាន់កន្លែងយើងនៅតែបន្តសួរអំពីផលិតផលសួរអំពីសេវាកម្មរបស់យើងផងដែរបាទអញ្ចឹងទាំង3មូលហេតុនេះដើម្បីឆ្លើយតបបាទចំពោះការលក់បាទទី1គឺយើងនិយាយអំពីបុគ្គលិកក្រុមការងារដែលបម្រើការលក់ថាតើពួកគាត់បានបំពេញកាតព្វកិច្ចឬក៏ពួកគាត់មានចំណេះដឹងគ្រប់គ្រាន់ក្នុងការបំពេញការងារជាអ្នកលក់ហើយឬនៅបាទនេះជាផ្នែកទី1ផ្នែកទី2គឺយើងត្រូវបាទធ្វើការសិក្សាត្រឡប់មកវិញបាទយើងត្រូវត្រួតពិនិត្យមកវិញពាក់ព័ន្ធជាមួយនឹងផលិតផលឬក៏សេវាកម្មថាតើផលិតផលឬក៏សេវាកម្មដែលយើងមាននៅក្នុងដៃនេះអាចជួយដោះស្រាយបញ្ហាឲ្យអតិថិជនអាចផ្ដល់អត្ថប្រយោជន៍ឲ្យអតិថិជនអាចធ្វើឲ្យអតិថិជនមានស្ថានភាពល្អប្រសើរដែរឬទេតាមរយៈផលិតផលឬក៏សេវាកម្មរបស់យើងបាទនេះគឺជាផ្នែកទី2ផ្នែកទី3ពាក់ព័ន្ធជាមួយនឹងយុទ្ធសាស្ត្រទីផ្សារការប្រើប្រាស់ឬក៏ការផ្សព្វផ្សាយរបស់យើងតើតើយើងមានវិធីសាស្ត្រប៉ុណ្ណានៅក្នុងការផ្សព្វផ្សាយតើរបៀបនៅក្នុងការផ្សព្វផ្សាយការប្រើប្រាស់ social media ឬក៏ការធ្វើទីផ្សារតាមបែបប្រពៃណីបាទយើងមានវិធីសាស្ត្រគ្រប់គ្រាន់ហើយឬនៅយើងបន្តការផ្សព្វផ្សាយដែរឬទេឬក៏នៅពេលដែលយើងជួបប្រទេសយើងទទួលបានព័ត៌មានថាអូឥឡូវនេះពិភពលោកកំពុងតែជួបប្រទេសនឹងការរាតត្បាតបាទនៃវីរុស COVID-19 រួចហើយយើងគិតថាអូអញ្ចឹងយើងកំពុងតែធ្លាក់ចុះទីផ្សាររបស់យើងកំពុងតែធ្លាក់ចុះរួចហើយយើងក៏ឈប់បន្តការផ្សព្វផ្សាយបាទយើងក៏ចាប់ផ្ដើមនៅស្ងៀមយើងចាំមើលថាអូពេលណាទើបស្ថានភាពល្អប្រសើរបាទពេលណាទើបគេអាចរោវាក់សាំងការពារវីរុស COVID-19 បានរួចហើយចាំយើងធ្វើការបន្តទៀតប្រសិនបើអស់លោកស្រីបងប្អូនដែលកំពុងតែរងចាំមើលស្ថានភាពល្អប្រសើរនោះខ្ញុំជឿជាក់ថាมันមានពេលណាមួយដែលល្អប្រសើរនោះទេបាទអញ្ចឹង you start to do something from now អញ្ចឹងយើងត្រូវចាប់ផ្ដើមធ្វើអ្វីម្យ៉ាងដើម្បីឆ្លើយតបជាមួយនឹងស្ថានភាពជាមួយនឹងស្ថានភាពដែលយើងកំពុងតែជួបប្រទះនៅក្នុងពេលបច្ចុប្បន្ននេះដើម្បីធ្វើឲ្យស្ថានភាពរបស់យើងអាចល្អប្រសើរមកវិញបានយើងអត់អាចរងចាំបាននោះទេពីព្រោះនៅពេលដែលយើងរងចាំមានក្រុមហ៊ុនផ្សេងផ្សេងផលិតផលផ្សេងផ្សេងសេវាកម្មផ្សេងផ្សេងពួកគាត់កំពុងតែបន្ថែមសកម្មភាពបាទបន្ថែមសកម្មភាពក្នុងការធ្វើការពួកគាត់បន្ថែមសកម្មភាពនៅក្នុងការផ្សព្វផ្សាយរបស់គាត់ឲ្យខ្លាំងជាងមុនដើម្បីឲ្យអតិថិជនបានស្គាល់គាត់បាទកាន់តែច្រើនជាងមុន
ដែលអាចជួយឲ្យការលក់របស់គាត់មានការកើនឡើងផងដែរអញ្ចឹងយើងត្រូវ do something បាទដើម្បីផ្លាស់ប្ដូរនៅស្ថានភាពឬក៏ដើម្បីឆ្លើយតបជាមួយនឹងហេតុការណ៍ឬក៏ផលលំបាកមួយដែលយើងកំពុងតែជួបប្រទះនឹងដូចគ្នាបាទនេះជាផ្នែកមួយបាទដែលខ្ញុំជឿជាក់ថាអលោកស្រីគួរតែចាប់ផ្ដើមធ្វើប្រសិនបើយើងកំពុងតែជួបប្រទះនឹងការលក់របស់យើងកំពុងតែធ្លាក់ចុះនោះយើងអាចចាប់ផ្ដើមដើម្បីធ្វើនៅក្នុងគណៈពេលនេះពីព្រោះប្រសិនបើយើងអត់ធ្វើសោះហើយយើងរងចាំយើងអត់ដឹងថាពេលណាទេបាទដោយក្នុងពេលបច្ចុប្បន្នអលោកស្រីតាមដានព័ត៌មានយើងអត់ទាន់ដឹងទេពីព្រោះសូម្បីតែអង្គការសុខភាពពិភពលោកក៏ពួកគាត់អត់ទាន់អាចនិយាយបានថាពេលណាដែលគាត់អាចរកឃើញនៅថ្នាក់អង្គការរកឃើញនៅវាក់សាំងផងដែរបាទអញ្ចឹងមានតែអលោកស្រីបងប្អូនទេដែលយើងត្រូវដឹងខ្លួនថាតើយើងត្រូវធ្វើអ្វីដើម្បីឆ្លើយតបចំពោះហេតុការណ៍ដែលបានកើតឡើងបាទចំបាទឆ្លើយតបជាមួយនឹងអ្វីដែលយើងកំពុងតែប្រឈមនេះដើម្បីធ្វើឲ្យយើង survive ធ្វើឲ្យយើងអាចនៅរស់បានធ្វើឲ្យអាជីវកម្មរបស់យើងអាចដំណើរការទៅបានធ្វើឲ្យក្រុមការងារឬក៏បុគ្គលិករបស់យើងពួកគាត់អាចមានប្រាក់ចំណូលដើម្បីទ្រទ្រង់ជីវភាពរបស់ពួកគាត់បាទនេះជាផ្នែកដ៏សំខាន់បាទអរគុណច្រើនសម្រាប់ការចូលរួមការតាមដានទស្សនាបាទសម្រាប់អស់លោកស្រីបងប្អូនបាទដែលមានមតិមានយោបល់ផ្សេងៗនោះអាចធ្វើការ comment បាទនៅខាងក្រោមបាទដើម្បីជួយជាគំនិតបន្ថែមទៀតបាទឬក៏ជាសំណួរឬក៏ចម្ងល់ផ្សេងៗទៀតបាទដើម្បីយើងអាចលើកឡើងនៅវីដេអូក្រោយៗតទៀតឬក៏ជាការកែតម្រូវបាទដើម្បីឲ្យមានភាពល្អប្រសើរផងដែរបាទហើយបន្ថែមពីលើនេះទៀតសម្រាប់អស់លោកស្រីបងប្អូនដែលគិតថាត្រូវការវិធីសាស្ត្រត្រូវការរបៀបនៅក្នុងការធ្វើទីផ្សារនៅក្នុងការផ្សព្វផ្សាយនៅក្នុងការធ្វើ marketing មួយដែលមានប្រសិទ្ធភាពពិសេសបំផុតដែលយើងហៅថា digital marketing ខ្ញុំបានបង្កើតឡើងនៅកម្មវិធីសិក្សាមួយដែលយើងហៅថាជាកម្មវិធីសិក្សាតាមរយៈ online ដែលអស់លោកស្រីអាចសិក្សានៅផ្ទះបានបាទដែលយើងហៅថា sales and marketing mastery បាទជាអស់លោកស្រីអាចធ្វើការសិក្សាបានឬក៏ comment ដើម្បីចង់ដឹងនៅព័ត៌មានបន្ថែមទៀតនៅខាងក្រោមបាទអរគុណច្រើនសម្រាប់ការចូលរួមការតាមដានទស្សនានៅខ្សែវីដេអូមួយនេះអាចអរលោកស្រីអាចធ្វើការ share ដើម្បីចែករំលែកទៅកាន់មិត្តភ័ក្តិបងប្អូនដើម្បីឲ្យពួកគាត់ទទួលបានព័ត៌មានថ្មីៗឬក៏អាចចូលទៅ subscribe ជាមួយនឹង channel YouTube របស់ខ្ញុំបាទ Cham Som On ដើម្បីទទួលបាននៅព័ត៌មានថ្មីៗឬក៏ការសិក្សាផ្សេងៗបាទនៅក្នុង channel នឹងផងដែរបាទអូខេអរគុណច្រើនបាទសម្រាប់ព័ត៌មានបន្ថែមទំនាក់ទំនង commentឬក៏ share បាទដើម្បីទទួលបានព័ត៌មានបន្ថែមទៀតបាទអរគុណច្រើនជួបគ្នានៅវីដេអូក្រោយៗ